នាយឧត្តមស្នងនីគុនគីមអញ្ជើញប្រកាសតួលេខស្គាល់អនុប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តនិងសម្ដែងសំណាក់សួរសុខទុក្ខជាមួយបងប្អូនអតីតយុទ្ធជនកម្ពុជាខេត្តត្បូងឃ្មុំនៅព្រឹកថ្ងៃទី15ខែកញ្ញាឆ្នាំ2022នេះអាយឧត្តមនីឧត្តមស្នងនីគុនគីមតេស្តរដ្ឋមន្ត្រីអនុប្រធាន និងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជានិងឯកឧត្តមមណ្ឌិតជាមច័នសៅភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានអញ្ជើញជាអធិបតីយភាពពិធីប្រកាសទទួលស្គាល់អនុប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តត្បូងឃ្មុំចំនួន28រូបនិងសំណេះសំណាលសួរសុខទុក្ខជាមួយបងប្អូនអតីតយុទ្ធជនគ្រួសារអ្នកពលីមរណភាពជនពិការនិងនិវត្តជនមន្ត្រីរាជការស៊ីវិលទូទាំងខេត្ត នៅសារប្រជុំធំនៅស្នងការដ្ឋានนครบาลខេត្តបឹងខ្មុំពិធីនេះមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមឧត្តមស្នងីប្រតិភូអមដំណើរឯកឧត្តមអភិបាលរងខេត្តលោកលោកស្រីឯកឧត្តមលោកអនុប្រធានគណៈកម្មាធិការសអកខេត្តប្រធានអនុប្រធាននិងសមាជិកលេខាធិការដ្ឋានសអកខេត្តប្រធានអនុប្រធានគណៈកម្មាធិការក្រុងស្រុកប្រធានអនុប្រធានលេខាធិការដ្ឋានសអកក្រុងស្រុក និងប្រធានសាខាសអកខុំសង្កាត់ប្រធានគណៈកម្មាធិការសអកក្រុងស្រុកប្រធានអនុប្រធានមន្ទីរជំនាញខេត្តបងប្អូនយុត្តជនពិការនិវត្តជននិងអ្នកពែពួនជាច្រើនរូបបន្ទាប់ពីអាយ៉ាដមអដមស្នៃត្រីមុនមៀគាប្រធានគណៈកម្មាធិការសអកខេត្តបានអានរបាយការណ៍សកម្មភាពរបស់សមាគមអតីតយុត្តជនកម្ពុជាខេត្តត្បូងឃុំរួចមកថ្លែងនេះឱកាសនោះអាយ៉ាដមនាយ៉ាដមស្នៃគុនគីមបានមានប្រសាសន៍លើកឡើងថា ជួមុខឲ្យសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាក៏ដូចជាថ្នាក់ដឹកនាំគ្រប់ជាន់ឋានមិនដែលភ្លេចនៅគុណបការៈដែលបងប្អូនបានខិតខំងារពេលកន្លងមកគឺនៅតែចងចាំនៅតែដឹងគុណជាប់ជានិច្ចចំពោះបងប្អូនអតីតយុទ្ធជនគ្រួសារអ្នកពលីមរណភាពជនពិការនិងនិវត្តជនមន្ត្រីរាជការស៊ីវិលទាំងអស់និងបានជំរុញឲ្យអាញាធរពប្បន់ទាំងអស់ បន្តយកចិត្តទុកដាក់លើជីវភាពនិងការរស់នៅរបស់អតីតយុទ្ធជនឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានលើកឡើងដែរថាក្នុងនាមជាសេនាធិការរបស់សម្ដេចដេជោលើការងារអតីតយុទ្ធជននេះលោកតែងទទួលបានការដាស់តឿននិងការរំលឹកជොាបជ័យនិចពីសម្ដេចសម្ដេចដេជោឲ្យយកចិត្តទុកដាក់កាត់គូរលើសុខទុក្ខជីវភាពនិងការរស់នៅរបស់អតីតយុទ្ធជនជាពិសេសត្រូវប្រឹងប្រែងដោះស្រាយបញ្ហាប្រឈមរបស់អតីតយុទ្ធជន និងប្រឹងប្រែងលើកកំពស់ជីវភាពរបស់ពួកគេឲ្យប្រសើរតាមរយៈការផ្ដាល់ដីសម្បត្តិសង្គមគិច្ចផ្ដាល់ផ្ទះនិងជំរុញការដຳដោះបង្កបង្ការផលជាដើមបន្ថែមពីនេះឯកឧត្តមទេស្រមន្ត្រីគុនគីមក៏បានជំរុញដល់ឋានៈដឹកនាំសមាគមអតីតយុទ្ធជនកម្ពុជាខេត្តត្បូងឃ្មុំបង្កើនការយកចិត្តទុកដាក់ចំពោះអតីតយុទ្ធជនដែលខ្វះខាតយុទ្ធជនជួបការលំបាកឬបញ្ហានានាឲ្យត្រូវឆ្លើយតបដល់ស្រ័យឲ្យបានតាន់ពេលវេលាជួយពួកគេ ជាភិស្តុតាងសម្រាប់អតីតយុទ្ធជនអតីលំនៅអតដីសម្រាប់បង្កកបង្កាន់ផលជាដើមត្រូវស្រង់តំណិនៃឲ្យរៀបចំសង់ផ្ទះនិងបែងចែកដីសម្បត្តិសង្គមគកិច្ចជូនសូមបញ្ជាក់ថាឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមក្នុងពិធីប្រកាសទទួលស្គាល់អនុប្រធានគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តត្បូងឃ្មុំចំនួន28រូបនិងបាននាំយកអំណាចរបស់សํานិទ្ធិលេជោជូនបងប្អូនអតីតយុទ្ធជនគ្រួសារអ្នកប៉លីមរណៈ ជនពិការនិងនវតជនមន្ត្រីរាជការស៊ីវិលទូទាំងខេត្តចំនួន128នាក់ក្នុងមួយនាក់ទទួលបានថវិកាចំនួន100,000រៀលអង្គរ 1B ស្មើ25គីឡូក្រាមនិងមានចំនួន1កេសសរុបជាថវិកាចំនួន21លាន838,000រៀល